ឥណ្ឌូនេស៊ីបានដំណើរការផ្លូវរថភ្លើងលើអាកាសក្នុងរដ្ឋធានីក្រោយកកស្ទះចរាចរណ៍និងការបំពុលអាកាសខ្លាំងប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូឬត្រូវបានគេស្គាល់ថាលោកជូកូវីនៅថ្ងៃច័ន្ទទី28ខែសីហានេះបានបើកដំណើរការផ្លូវដែកសម្រាប់រថភ្លើងលើអាកាសលើកដំបូងក្នុងទីក្រុងហ្សាកាតាគម្រោងនេះចំណាយទុនប្រមាណ 2.13 ពាន់លានដុល្លារដែលជាជំហានឆ្ពោះទៅរកការបន្ធូរបន្ថយការកកស្ទះចរាចរណ៍និងការបំពុលបរិយាកាសរ៉ាំរ៉ៃដែលធ្វើទុកបុកម្នេញប្រជាជននិងមេដឹកនាំឥណ្ឌូនេស៊ីជាច្រើនឆ្នាំមកហើយប្រព័ន្ធដឹកជញ្ជូនផ្លូវដែកចម្ងាយ 41.2 គីឡូម៉ែត្រដែលតភ្ជាប់ពីកណ្ដាលទីក្រុងហ្សាកាតាទៅកាន់ទីក្រុងរណបមានដូចជាទីក្រុងវេសជាវ៉ាប៊ីកាស៊ីនិងឌីផកប្រជាជននៅ Greater Jakarta ជាទូទៅប្រើនៅរថយន្តខ្សែ418គីឡូម៉ែត្រដែលដឹកអ្នកដំណើរប្រហែល 1.2 លាននាក់ក្នុងមួយថ្ងៃរដ្ឋធានីដែលមានប្រជាជនជាង10លាននាក់នេះក៏មានរថភ្លើងក្រោមដីប្រវែង16គីឡូម៉ែត្រដែលតភ្ជាប់ពីតំបន់ភាគខាងត្បូងទៅកណ្ដាលទីក្រុងហ្សាកាតាផងដែរក្រុងហ្សាកាតាបានជាប់ចំណាត់ថ្នាក់នៅក្នុងចំណោមទីក្រុងដែលមានការបំពុលខ្លាំងបំផុតរបស់ពិភពលោកចាប់តាំងពីខែឧសភានិងដើមខែនេះដោយឈរនៅកំពូលតារាងដោយចងក្រងដោយក្រុមហ៊ុនបច្ចេកវិទ្យាគុណភាពខ្យល់របស់ប្រទេសស្វីស IQR ជុំវិញបញ្ហានេះលោកប្រធានាធិបតីបានស្ដីបន្ទោសការបំពុលអាកាសលើចរាចរណ៍ផ្លូវគោកនិងឧស្សាហកម្មដែលប្រើប្រាស់ជួងថ្មដោយបន្ថែមថារថយន្តជិត1លានគ្រឿងបានធ្វើដំណើរចូលទៅកាន់ទីក្រុងហ្សាកាតាជារៀងរាល់ថ្ងៃលោកបានបន្តថាទីក្រុងហ្សាកាតាតែងតែស្ថិតនៅក្នុងបញ្ជីកំពូលទីក្រុងទាំង10ដែលមានការកកស្ទះចរាចរណ៍ខ្លាំងបំផុតហើយការកកស្ទះចរាចរណ៍និងការបំពុលខ្យល់តែងតែមាននៅក្នុងទីក្រុងហ្សាកាតាជានិច្ចបន្ថែមលើនោះប្រទេសឥណ្ឌូនេស៊ីបានចាប់ផ្ដើមសាងសង់ទីក្រុងថ្មីមួយនៅលើកោះ Borneo ដែលមានឈ្មោះថា Nusantara ដើម្បីជំនួសទីក្រុង Jakarta ដែលជារាជធានីនៃសេដ្ឋកិច្ចធំបំផុតរបស់អាស៊ីអាគ្នេយ៍គម្រោងនេះគឺជាផ្នែកមួយដ៏សំខាន់នៃកេរដំណែលរបស់ប្រធានាធិបតី Djokovic ខណៈដែលលោកបានត្រៀមខ្លួនចាកចេញពីតំណែងនៅឆ្នាំក្រោយ